យុវជនអ្នកថតរូបម្នាក់ពីកម្ពុជាដែលមានស្នាដៃនិងគំនិតច្នៃប្រឌិតក្នុងការថតរូបបែបបង្ហាញម៉ូដរបស់តារាម៉ូដែលនោះបានចូលរួមប្រកួតប្រជែងយកពានក្នុងកម្មវិធី Fashion Asia 2014នាទីក្រុងឈុងឈិងប្រទេសចិនបន្ទាប់ពីឆ្លងកាត់ការជ្រើសរើសលើកទី1កាលពីឆ្នាំ2013ក្នុងពេលបញ្ជូនស្នាដៃរៀងៗខ្លួនទៅចូលរួមការប្រកួតក្នុងកម្មវិធី Fashion Asia ឆ្នាំ2014មកនោះលោកឈឹមវុតសាវិនផ្នែកអ្នកថតរូបបង្ហាញម៉ូដអាជីពបានត្រូវជ្រើសរើសជាប់ជ័យលាភីក្នុងដំណាក់កាល Top 5ដែលជាដំណាក់កាលទី2នៅក្នុងព្រឹត្តិការណ៍នៃកម្មវិធី Fashion Asia 2014នោះព្រះរាជាណាចក្រកម្ពុជាបានចូលរួមប្រកួតស្នាដៃរួមជាមួយនឹងប្រទេសក្នុងតំបន់អាស៊ីចំនួន14ផ្សេងទៀតក្នុងនោះមានប្រទេសសិង្ហបុរីកោះហុងកុងសាធារណរដ្ឋប្រជាមានិតចិនប្រទេសម៉ាឡេស៊ីប្រទេសជប៉ុនទីក្រុងម៉ាកាងប្រទេសឥណ្ឌាប្រទេសហ្វីលីពីនប្រទេសកូរ៉េកោះតៃវ៉ាន់ប្រទេសស្រីលង្កាប្រទេសម៉ុងហ្គោលីប្រទេសថៃនិងប្រទេសវៀតណាមនៅក្នុងកម្មវិធី Fashion Asia នៅឆ្នាំ2014យើងនេះគឺខ្ញុំជាបេក្ខភាពតំណាងឲ្យព្រះរាជាណាចក្រកម្ពុជាយើងក្នុងផ្នែកកម្ពុជាអ្នកថតរូបប្រចាំអាស៊ីដែលគេថា Asian Top Fashion Photographer of the Year ដែលនេះជាមោទនភាពមួយសម្រាប់ខ្ញុំហើយជាមោទនភាពសម្រាប់ប្រជាជនខ្មែរទាំងមូលដែលជាផ្នែកហ្នឹងយើងអាចដែលមានប្រឡងពីមុនមកទេហើយអញ្ចឹងទៅខ្ញុំសប្បាយចិត្តយ៉ាងខ្លាំងនិយាយទៅរូបដែលខ្ញុំយកមកប្រកួតគឺជារូបបែបលក្ខណៈបង្ហាញម៉ូដជារូប fashion ហើយរូបទាំងនេះគឺសិតតែថតនៅក្នុងប្រទេសខ្មែរយើងទាំងអស់នេះជាការបង្ហាញម៉ូដបែបសម័យថ្មីដែលខ្ញុំធ្វើការជាមួយនឹងអ្នកបង្ហាញម៉ូដអន្តរជាតិហើយនឹងជាតិមួយចំនួនដែលខ្ញុំមិនដឹងថាកម្មវិធីគេនឹងយករូបមួយណានឹងដាក់បង្ហោះទេប៉ុន្តែនេះជាការបង្ហាញម៉ូដបែបអន្តរជាតិសម្រាប់ពាន Fashion Asia ឆ្នាំ2014នេះនៅដំណាក់កាលទី2 Top 5កម្ពុជាដណ្ដើមបានជ័យលាភីកិត្តិយសចំនួន4ពានក្រៅពីលោកឈឹមវុតសាវិនទទួលពានផ្នែកថតរូបបង្ហាញម៉ូដអាជីពក្នុងនោះយុវជនកម្ពុជាចំនួន3នាក់ផ្សេងទៀតគឺលោកម៉ាច័ន្ទបញ្ញាផ្នែកចម្រៀងបរិសុទ្ធប្រចាំតំបន់អាស៊ីលោកអ៊ីឆៃហួតទទួលពានផ្នែករចនាម៉ូដគ្រឿងអលង្ការនិងកញ្ញាសុខាផ្នែកផ្សព្វផ្សាយរូបថតនិងព័ត៌មានផ្នែកទេសចរនៃព្រះរាជាណាចក្រកម្ពុជា។